បាទថ្មីថ្មីនេះមានសារព័ត៌មានថៃគឺមានការផ្សាយពីរឿងប្រេកជីកហ្វូណនដេជោរបស់កម្ពុជាសារព័ត៌មាននោះមានឈ្មោះថា MGR Online ដែលធ្វើការផ្សាយកាលពីថ្ងៃទី28ខែមេសាពីអត្តបទមួយពាក់ព័ន្ធជាមួយនឹងប្រេកជីកហ្វូណនដេជោសារព័ត៌មាននេះក៏បានលើកឡើងថាខាងវៀតណាមបានបើកកិច្ចប្រជុំពិគ្រោះយោបល់ដែលរៀបចំឡើងដោយទទួលការគាំទ្រពីរដ្ឋាភិបាលរបស់វៀតណាមស្នើឲ្យមេដឹកនាំទីក្រុងហាណូយគួរស្នើឲ្យរាជរដ្ឋាភិបាលកម្ពុជាពន្យារពេលទៅលើគម្រោងជីកប្រេកហ្វូណនដេជោនេះសិនដើម្បីពិភាក្សាគ្នាបន្ថែមទៀតអំពីផលប៉ះពាល់សេដ្ឋកិច្ចនិងបរិស្ថានគឺជាអ្វីដែលខាងសារព័ត៌មាននេះបានធ្វើការចុះផ្សាយកាលពីថ្ងៃទី28ខែមេសាហើយបើយើងពិនិត្យទៅមិនដឹងថាការប្រជុំនេះពីថ្ងៃណាទេប៉ុន្តែសារព័ត៌មាននេះបានចុះនៅថ្ងៃទី28មេសាហើយមានន័យថាសារព័ត៌មាននេះគឺចុះផ្សាយក្រោយដែលសម្តេចដេជោប្រធានព្រឹទ្ធសភាកម្ពុជាបានលើកឡើងពីជំហររបស់កម្ពុជាយ៉ាងខ្លីរួចមកហើយថាប្រេកជីកនេះមិនមានការប៉ះពាល់ទៅដល់ផ្នែកបរិស្ថានឬក៏បញ្ហាសេដ្ឋកិច្ចឬក៏ទៅលើបច្ចេកទេសណាមួយនោះទេហើយកម្ពុជាមិនមានការចរចាចំពោះវៀតណាមគឺត្រូវតែជីកប្រេកជីកនេះឲ្យខាងទៅបានហើយទោះបីយ៉ាងណាក៏ដោយក៏គេមើលឃើញនៅក្នុងសារព័ត៌មាននេះថាវៀតណាមបានប្រជុំនៅក្នុងកម្រិតមួយដែលពិភាក្សាគ្នាដើម្បីដាក់នៅជំហរមួយស្នើទៅរដ្ឋាភិបាលវៀតណាមឲ្យស្នើមករដ្ឋាភិបាលកម្ពុជានៅក្នុងការពន្យាទៅលើការជីកប្រេកនេះខ្លឹមសាររបស់សារព័ត៌មាន MGR Online នេះគឺសរសេរថាគម្រោងប្រេកជីកនេះគឺនឹងគ្របដណ្ដប់ផ្នែកនៃទន្លេមេគង្គដែលកំពុងតែធ្វើឲ្យមានការព្រួយបារម្ភនៅក្នុងប្រទេសវៀតណាមអំពីផលប៉ះពាល់នៃផ្នែកទឹកខាងក្រោមដោយឡែកតំបន់ដីសណ្ដទន្លេមេគង្គដែលជាតំបន់ដាំស្រូវនៅប្រទេសវៀតណាមហើយនឹងអាចកាត់បន្ថយកម្រិតលំហូរទឹកទន្លេបានរហូតដល់ទៅ 50% នៅពេលវាទៅដល់ប្រទេសវៀតណាមលោកលេអាញ់ទួនថ្លែងនៅក្នុងកិច្ចប្រជុំដែលធ្វើឡើងនៅក្នុងទីក្រុងកាន់ថូឬក៏ហៅកាន់ធើដែលស្ថិតនៅក្នុងតំបន់ដីសណ្ដទន្លេមេគង្គថាវៀតណាមត្រូវការពេលវេលាបន្ថែមទៀតសម្រាប់ការពិគ្រោះយោបល់ដើម្បីការពារដីសណ្ដទន្លេមេគង្គរបស់ខ្លួនដែលវាជាទីអាស្រ័យរបស់ប្រជាជនវៀតណាមដល់ទៅ17កដកសញ្ញា4លានអ្នកអ្នកជំនាញវៀតណាមម្នាក់ទៀតមកពីក្រសួងកសិកម្មនិងអភិវឌ្ឍជនបទនិយាយថាវៀតណាមត្រូវតែស្នើសុំរបាយការណ៍ផលប៉ះពាល់បរិស្ថានពីកម្ពុជាហើយដោយឡែកខាងស្ថានទូតអាមេរិកប្រចាំនៅទីក្រុងភ្នំពេញបានអំពាវនាវសុំឲ្យព័ត៌មានបន្ថែមដោយលើកឡើងថាគណៈដែលសហរដ្ឋអាមេរិកគោរពអធិបតេយ្យភាពរបស់កម្ពុជានឹងការសម្រេចចិត្តអភិវឌ្ឍនិងអភិបាលកិច្ចផ្ទៃក្នុងរបស់ខ្លួនប៉ុន្តែប្រជាជនកម្ពុជានិងប្រជាជននៃប្រទេសជិតខាងនឹងទទួលបាននូវអធិប្រយោជន៍បន្ថែមទៀតអំពីតម្លាភាពសកម្មភាពណាមួយទោះយ៉ាងណាក៏ដោយវាប៉ះពាល់ទៅដល់និរន្តរភាពនៃទឹកនិងកសិកម្មនៅក្នុងតំបន់អ្នកនាំពាក្យស្ថានទូតអាមេរិកនិយាយថាយើងអំពាវនាវឲ្យមន្ត្រីសម្របសម្រួលយ៉ាងជិតស្និទ្ធជាមួយនឹងគណៈកម្មការទន្លេមេគង្គ
ដើម្បីផ្ដល់នូវព័ត៌មានលម្អិតអំពីគម្រោងបន្ថែមទៀតនិងចូលរួមយ៉ាងពេញលេញនៅក្នុងការសិក្សាពីផលប៉ះពាល់បរិស្ថានឲ្យបានត្រឹមត្រូវដើម្បីជួយឲ្យគណៈកម្មការទន្លេមេគង្គនិងប្រទេសជាសមាជិកឲ្យយល់ហើយវាតម្លៃនឹងត្រៀមសម្រាប់ផលប៉ះពាល់ពីគម្រោងប្រជិកនេះបាទនេះគឺជាការលើកឡើងរបស់សារព័ត៌មាន MGR Online ហើយត្រូវបានគណៈទំព័រមតិអ្នកបានធ្វើការដកស្រង់យកមកធ្វើការផ្សព្វផ្សាយបន្តហើយពាក់ព័ន្ធទៅនឹងបញ្ហានេះគឺយើងបានដឹងហើយថាសារព័ត៌មាននេះក៏បានបន្ថែមផងដែរថាឡាវនិងកម្ពុជាជាសម្ព័ន្ធមិត្តរបស់វៀតណាមជាយូរមកហើយហើយឥឡូវនេះមានបញ្ហាមិនស្របគំនិតគ្នាតែយ៉ាងណាក៏ដោយប្រទេសឡាវបានធ្វើការគ្រប់គ្រងយ៉ាងពេញទំហឹងចំពោះគម្រោងផែនការរបស់ប្រទេសកម្ពុជាហើយពាក់ព័ន្ធជាមួយនឹងបញ្ហាទាំងអស់នេះគឺយើងសូមលើកឡើងផងដែរថារដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការអាស៊ានរបស់កម្ពុជាត្រួតបានលើកថាកម្ពុជាមិនចាំបាច់ដាក់ឯកសារអ្វីទៅកាន់ប្រទេសវៀតណាមទាក់ទងទៅនឹងការសិក្សានិងសាងសង់ព្រែកជីកហ្វូណនដេជូនោះទេព្រោះកម្ពុជាបានបញ្ជូនឯកសារទាំងអស់នេះទៅគណៈកម្មការទន្លេមេគង្គអស់ទៅហើយហើយនៅក្នុងនោះមន្ត្រីរដ្ឋាភិបាលកម្ពុជាម្នាក់ទៀតនិយាយថាអាជ្ញាធរវៀតណាមអាចនឹងស្នើសុំចូលទៅមើលឯកសារទាំងនោះបានហើយនិយាយថាប្រជិកនេះនឹងមិនរំខានទៅដល់លំហូរនៃទឹកទន្លេមេគង្គនោះទេនេះគឺជាព័ត៌មានដែលយើងទទួលបានពីសារព័ត៌មានរបស់ប្រទេសថៃដែលមានការវិវត្តថ្មីថ្មីនេះគឺសរុបសេចក្តីមកខាងក្រុមអ្នកបច្ចេកទេសរបស់វៀតណាមនឹងបានធ្វើការប្រជុំគ្នាហើយក៏បានចង់ឲ្យមានការស្នើសុំទៅខាងរដ្ឋាភិបាលនៃប្រទេសវៀតណាមនៅទីក្រុងហាណូយនេះគឺស្នើសុំឲ្យកម្ពុជានឹងមានការពន្យាទៅលើផែនការគម្រោងផែនការនេះដើម្បីសិក្សាឲ្យបានល្អិតល្អន់កុំឲ្យមានការប៉ះពាល់ប៉ុន្តែដោយឡែកសម្រាប់កម្ពុជាយើងក៏ដូចជាសម្ដេចតេជោនាយករដ្ឋមន្ត្រីកម្ពុជាបានប្រកាសរួចហើយថារឿងវៀតណាមដែលចង់បានរបាយការណ៍ចង់បានអីនោះគឺទៅមើលនៅខាងគណៈកម្មការទន្លេមេគង្គទៅខាងកម្ពុជានេះគឺមានការបញ្ជូនឯកសារទាំងអស់និងជូនដំណឹងទៅខាងគណៈកម្មការទន្លេមេគង្គហើយដូច្នេះវាគ្មានអ្វីដែលត្រូវបានត្រូវនិយាយជាមួយវៀតណាមទៀតនោះទេហើយពាក់ព័ន្ធរឿងថាបាត់ទឹកថាបាត់អីនោះគឺវាមិនអាចនោះទេទៅលើផ្នែកបច្ចេកទេសកម្ពុជាបានលើករួចហើយហើយមុននឹងកម្ពុជាធ្វើគម្រោងមួយនេះគឺកម្ពុជាបានសិក្សាល្អិតល្អន់ច្បាស់លាស់ទៅតាមបច្ចេកទេសស្តង់ដារអន្តរជាតិហើយដែលឡែកខាងបណ្ឌិតមួយរូបនៅឯទីបណ្ឌិតសភាកម្ពុជានោះក៏ធ្លាប់បានលើកឡើងផងដែរថារឿងបច្ចេកទេសរឿងបរិស្ថាននេះគឺមានការសិក្សាល្អិតល្អន់ណាស់ហើយក៏យូរមកហើយដែលមិនមែនកម្ពុជាទៅទៀតដែលសិក្សានោះគឺមានការចម្រុះជាមួយនឹងខាងអ្នកជំនាញរបស់កូរ៉េខាងត្បូងដែលលោកបានបញ្យលថារឿងបច្ចេកទេសនេះគឺកូរ៉េខាងត្បូងនេះមានការយកចិត្តទុកដាក់ខ្លាំងមែនទែនដែលប្រទេសកូរ៉េខាងត្បូងនេះគិតខ្លាំងអំពីបរិស្ថាននេះខ្លាំងមែនទែនអញ្ចឹងទោះបីជាយ៉ាងណាក៏ដោយគឺមានការសិក្សាល្អិតល្អន់ច្បាស់លាស់រួចទៅហើយមិនមែនដូចអ្វីដែលវៀតណាមនិយាយថាកម្ពុជាមិនបានធ្វើអីច្បាស់លាស់ដោយសារតែខ្លួនមិនព្រមទៅ
ស្វែងយល់អំពីឯកសារអំពីការសិក្សាជាមួយនឹងខាងគណៈកម្មការទន្លេមេគង្គអញ្ចឹងបានតែស្រែកទៅលើក្រុមជំនាញរបស់ខ្លួនហើយมันមានមូលដ្ឋានអីច្បាស់លាស់ដើម្បីធ្វើការបញ្ជាក់មកខាងកម្ពុជាដោយគ្រាន់តែនិយាយប្រយោលថានឹងអាចបាត់ទឹក 50% ទឹកនេះវាមិនអាចបាត់ទេនេះគឺជាអ្វីដែលខាងកម្ពុជាបានបញ្ជាក់ហើយសម្ដេចតេជោប្រធានព្រឹទ្ធសភាកម្ពុជានេះក៏បានទម្លាយនៅរឿងអាកំបាំងមួយកន្លងមកដែលវៀតណាមនេះឯងគឺជាអ្នកដែលធ្លាប់ប្រើប្រាស់នៅទន្លេមេគង្គនេះដែលធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរមែនទែនចំពោះកម្ពុជាជាពិសេសគឺនៅក្នុងអំឡុងខែ8ខែ9ឬក៏ខែ10នេះគឺកម្ពុជាតែងតែរងនៅទឹកចំនួនធ្ងន់ធ្ងរចំនួន 3-4 ខេត្តដូចជាខេត្តកំពតដូចជាខេត្តកំពង់ស្ពឺខេត្តកណ្ដាលតាកែវអីជាដើមហ្នឹងគឺថាឲ្យតែដល់ខែហ្នឹងគឺត្រូវតែលិចរយៈពេលប្រមាណឆ្នាំចុងក្រោយនេះគេមានការឆ្ងល់ដែរថាមិនដឹងថាមូលហេតុអីបានជាទឹកតាំងពីបុរាណមកមិនដែលចេះលិចនៅតំបន់ខេត្តទាំងអស់នេះបែរជាប្រមាណឆ្នាំចុងក្រោយនេះមានការលិចលង់ហើយឥឡូវនេះទើបតែទម្លាយចេញអំពីប្រធានព្រឹទ្ធសភាកម្ពុជាថាដោយសារតែវៀតណាមបានទប់ទំនប់នៅឯខាងក្រោមគឺទំនប់នៃដៃនៃទន្លេមេគង្គដើម្បីប្រមូលផលស្រូវឬក៏រក្សានៅផលស្រូវរបស់ខ្លួនអញ្ចឹងហើយបានជាទឹកចាល់មកលើនេះគឺมันអាចធ្លាក់ទៅដល់សមុទ្រហើយក៏ធ្វើឲ្យប៉ះពាល់ហើយកម្ពុជាបែបនេះក៏ដោយក៏កន្លងមកបានធ្វើការប្រតិកម្មទៅប្រទេសវៀតណាមនោះទេឥឡូវនេះកម្ពុជាមិនទាន់ទាំងបានប្រើប្រាស់នៅគម្រោងការជីកហើយក៏មិនទាន់ឈានទៅដល់ការប៉ះពាល់ទៅលើបរិស្ថានឲ្យបានជាក់ច្បាស់នៅឡើយបែរជាប្រទេសវៀតណាមនេះលូកដៃមកក្នុងការរារាំងឬក៏ពន្យាឬក៏ធ្វើឲ្យរាំងស្ទះទៅដល់គម្រោងការកម្ពុជាហើយមិនត្រឹមតែប៉ុណ្ណោះនោះទេគឺការទម្លាយបន្ថែមទៀតអំពីប្រធានព្រឹទ្ធសភាកម្ពុជានេះតាំងពីរឿងដែលកម្ពុជាធ្វើស្ពានទៅកោះនរាដែលស្ថិតនៅកណ្ដាលទីក្រុងភ្នំពេញផងនោះគឺនាយករដ្ឋមន្ត្រីរបស់ប្រទេសវៀតណាមមកសួរនាំពីរឿងនេះទៅទៀតវាដូចជាហួសហេតុពេកទៅហើយសម្រាប់ប្រទេសមួយដែលមើលការគ្រប់បែបយ៉ាងអំពីផ្ទៃក្នុងរបស់កម្ពុជាកន្លែងនេះធ្វើបានកន្លែងនេះមិនអោយធ្វើកន្លែងនេះដូចជាទឹកដីនេះជាទឹកដីរបស់ប្រទេសវៀតណាមនេះគឺជារឿងមួយដែលមានការរំលោភបំពានឬក៏ការប្រមាថចំពោះប្រទេសកម្ពុជាយើងគិតថាបញ្ហាទាំងអស់នេះមានមតិខ្លះក៏បានលើកឡើងដែរថាកម្ពុជាមិនគួរចាំបាច់ទៅស្ដាប់ច្រើនចំពោះការព្រួយបារម្ភការសម្ដែងមតិរបស់វៀតណាមឬក៏ប្រទេសជិតខាងមួយនេះនោះទេពីព្រោះថាអ្វីដែលកម្ពុជាធ្វើនោះគឺតម្រូវមានផ្លូវច្បាប់រួចទៅហើយជាពិសេសគឺអំពីបញ្ហានៃច្បាប់ដែលពាក់ព័ន្ធជាមួយនឹងខាងគណៈកម្មការទន្លេមេគង្គហើយគេជឿថាកម្ពុជានឹងអាចធ្វើទៅបានដោយសារតែកម្ពុជាមានប្រៀបខ្លាំងចំនួនដល់ទៅ5ចំណុចដែលក្នុងនោះទី1គឺប្រទេសកម្ពុជាជាប្រទេសនៃអធិបតេយ្យភាពឯករាជ្យភាពទឹកដីរបស់ខ្លួនមិនមែនស្ថិតនៅក្រោមការត្រួតត្រារបស់វៀតណាមនោះទេមិនមែនវៀតណាមមកចង្អុលបង្ហាញថាតានេះកុំធ្វើទៅធ្វើតនោះទៅធ្វើតនេះចាត់ចែងដោយខ្លួនជាម្ចាស់ប្រទេសអានេះគឺជារឿងមួយដែលមិនអាចទៅរួចនោះទេមួយទៀតគឺពាក់ព័ន្ធទៅលើបញ្ហានៃបច្ចេកទេសគឺកម្ពុជាបានប្រើប្រាស់នៅក្រមបច្ចេកទេសអន្តរជាតិក្នុងកម្រិតស្តង់ដារមកពីកូរ៉េខាងត្បូងដូច្នេះបញ្ហានេះគឺច្បាស់លាស់ណាស់ថាវាមិនប៉ះពាល់ទៅលើផ្នែកបច្ចេកទេសនោះទេ
ហើយមួយចំណុចទៀតគឺពាក់ព័ន្ធជាមួយទៅនឹងផ្លូវច្បាប់បើយើងមើលច្បាប់នៅក្នុងគណៈកម្មការទន្លេមេគង្គគឺมันមានចែងអំពីបញ្ហានៃការប្រើប្រាស់ដៃទន្លេមេគង្គនោះទេមានន័យថាមានចំណុច2ទី1គឺប្រើប្រាស់នៃដងទន្លេមេគង្គផ្ទាល់គឺអានឹងមានការកំណត់សិក្សាច្បាស់លាស់អំពីខាងគណៈកម្មការនៃទន្លេមេគង្គប៉ុន្តែដោយឡែកសម្រាប់ការប្រើប្រាស់ដៃទន្លេរបស់មេគង្គទេគឺมันមានចាំបាច់នៅក្នុងការពិនិត្យល្អិតល្អន់ទៅលើផ្លូវច្បាប់នោះទេគឺថាគ្រាន់តែមានការដាក់ពាក្យក្នុងការជូនដំណឹងទៅគណៈកម្មការតែប៉ុណ្ណោះគឺគ្រប់គ្រាន់ទៅហើយនេះគឺជាអ្វីដែលខាងប្រធានព្រឹទ្ធសភាកម្ពុជាបានលើកឡើងចំណុចសំខាន់មួយទៀតនោះគឺកម្ពុជាមានការគាំទ្រយ៉ាងខ្លាំងអំពីប្រជាជនរបស់ខ្លួនដែលសម្ដែងនូវការពេញចិត្តនិងចង់បានផលប្រយោជន៍សម្រាប់សេដ្ឋកិច្ចរបស់ខ្លួនទៅខាងមុខទៀតដែលពួកគេកំពុងតែបាក់នៅក្នុងការធ្វើមុខជំនួញឬក៏បញ្ហាជីវភាពផ្សេងៗដែលមានការប៉ះពាល់ធ្ងន់ធ្ងរដោយសារតែអីវ៉ាន់ឬក៏ទំនិញរបស់ពួកគេមានតម្លៃថ្លៃហើយរកមធ្យោបាយនៅក្នុងការកំណត់ចំណាយថ្លៃដើមនឹងមិនបានល្អដែលធ្វើឲ្យមានការរាំងស្ទះទៅលើផលិតផលជាច្រើនចឹងហើយរដ្ឋាភិបាលកំពុងតែរកមធ្យោបាយគ្រប់បែបយ៉ាងដើម្បីសម្រួលទៅលើផ្នែកដឹកជញ្ជូនកាត់បន្ថយចំណាយកាត់បន្ថយពេលវេលាហើយក៏ជាឱកាសមួយដើម្បីឲ្យអ្នកវិនិយោគទុនបរទេសធំធំឬក៏នាវាកប៉ាល់ដឹកទំនិញធំធំចេញចូលកម្ពុជានេះគឺជាកត្តាដែលអាចធ្វើទៅបានប៉ុន្តែពាក់ព័ន្ធជាមួយនឹងបញ្ហាមួយទៀតដែលយើងចេះតែមានការឆ្ងល់ថាតើហេតុអីបានជាអតីតមេបកប្រឆាំងនៅខាងក្រៅប្រទេសមានការលើកឡើងដែលមានឥទ្ធិពលមួយធ្វើឲ្យមន្ត្រីឬក៏ថ្នាក់ដឹកនាំកម្ពុជាក៏ដូចប្រជាជនកម្ពុជាមានការងឿងឆ្ងល់ថាហេតុអីបានជាតីតមេបកប្រឆាំងមានការរិះគន់ឬក៏មានការវាយប្រហារទៅដល់គម្រោងផែនការរបស់រដ្ឋាភិបាលដូចជាប្រទេសជិតខាងថាតើនេះគឺជាអ្វីដែលមានការឆ្ងល់អ្នកខ្លះក៏បានចោទគាត់ថាគឺជាអ្នកដែលធ្វើឡើងនឹងប្រះចាកទៅនឹងផលប្រយោជន៍ប្រជាជនកម្ពុជាហើយអាចនឹងឈានទៅដល់ថានឹងធ្វើឲ្យមានការក្បត់ជាតិរបស់ខ្លួនឯងឬក៏មិនស្របទៅនឹងជាតិរបស់ខ្លួនឯងការពិតទៅវាគឺជារឿងមួយដែលយើងពិនិត្យអំពី background ឬក៏ជំហររបស់អតីតមេបកប្រឆាំងគឺវាមិនគួរឲ្យមានការឆ្ងល់ទេពីព្រោះថាអតីតនៃគណៈបកប្រឆាំងនេះគាត់ឈរនៅក្នុងជំហរនៃសហរដ្ឋអាមេរិកអញ្ចឹងទេបើសិនជាគាត់មិននិយាយដើម្បីស្របជាមួយសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកនិងវៀតណាមទេវាលំបាកនៅក្នុងការដែលគាត់ឈរជើងនៅក្នុងប្លុកមួយដែលគ្រប់គ្រងពីក្រោយទៅដោយសហរដ្ឋអាមេរិកនោះដូច្នេះហើយវាចង់មិនចង់វាគឺជាកលែងមួយដែលគាត់និយាយនៅក្នុងចំណិចទៅចង្អៀតហើយដើម្បីជាការឈរជើងនៅក្នុងជីវិតនយោបាយរបស់គាត់តែប៉ុណ្ណោះហើយគេមិនគួរនឹងឆ្ងល់អំពីជំហររបស់អតីតមេបកប្រឆាំងនោះទេពីព្រោះថាគាត់កំពុងតែរងនៅគេហៅចំណិចនៅក្នុងការសម្រេចចិត្តមួយដែលលំបាកដែលប្រច្រាស់ទឹះជាមួយនឹងផលប្រយោជន៍របស់ប្រជាជនកម្ពុជាក៏ប៉ុន្តែគាត់ធ្វើដើម្បីឲ្យមានកលែងឈរជើងទៅលើជីវិតនយោបាយរបស់គាត់ឲ្យស្របជាមួយនឹង
ប្រទេសសហរដ្ឋអាមេរិកឬក៏សម្ព័ន្ធមិត្តរបស់អាមេរិកគឺប្រទេសវៀតណាមនេះឯងបាទនេះគ្រាន់តែជាទស្សនៈផ្ទាល់ខ្លួនរបស់ខាងយើងខ្ញុំតែប៉ុណ្ណោះហើយមិនមានការដែលចង់បង្ហាញអំពីការញុះញង់ឬក៏ការបង្កទៅនឹងបញ្ហាផ្សេងៗដែលរាំងស្ទះចំពោះគម្រោងផែនការរបស់រាជរដ្ឋាភិបាលទេហើយយើងក៏ស្នើក៏គាំទ្រយ៉ាងពេញទីចំពោះជំហររបស់រដ្ឋាភិបាលនៅគម្រោងផែនការជីកព្រែកនេះពីព្រោះថាវាផ្ដល់ផលប្រយោជន៍យ៉ាងសំខាន់សម្រាប់សេដ្ឋកិច្ចសម្រាប់ប្រជាជនកម្ពុជាជិត2លាននាក់នៅតាមដងព្រែកថ្មីនេះហើយនឹងធ្វើឲ្យមានប្រព័ន្ធទឹកអាចនឹងចរាចរទៅលើការដឹកជញ្ជូនទំនិញដែលជាដង្ហើមរស់របស់កម្ពុជាផងដើម្បីប្រើប្រាស់នៅទឹកផងដែរហើយនឹងសេវាផ្សេងៗដែលពាក់ព័ន្ធជាមួយនឹងបញ្ហាដែលធ្វើឲ្យវិស័យនៃការដឹកជញ្ជូននេះគឺបើកទូលាយទៅដល់វិស័យសេដ្ឋកិច្ចដទៃទៀតបាទសូមអរគុណ